សូមថ្វាយបង្គំព្រះធរានធរៈគ្រប់ព្រះអង្គច្រើនពរពុទ្ធបរិស័ទទាំងអស់ក្នុងថ្ងៃនេះខ្ញុំកណាសមាភិបនឹងយកប្រធានបទមួយអញ្ញាពីជំងឺ stress ដោយសារមានបងប្អូនយើងច្រើនបានmessage មកសួរជួបនឹងក៏សួរច្រើនអីចឹងក៏លើកយកប្រធានបទនឹងតាមចំណេះចេះដឹងដែលថ្មអាចធ្វើទៅបានថ្មសុំបើកមើល line តិចបងសម័យបច្ចុប្បន្ននេះមនុស្សមានបច្ចេកវិទ្យានឹងទំនើបមានទ្រព្យសម្បត្តិនឹងក៏លមមរស់ប៉ុន្តែមានបញ្ហារឿងផ្លូវចិត្តនឹងក៏ច្រើនដែរខ្ញុំគិតថាថ្ងៃនឹងជួបបញ្ហាច្រើនមែនតែនវាបញ្ហាគ្រួសារបញ្ហាការងារបញ្ហារឿងលុយកាក់អញ្ចឹងទៅទៀតទៅក៏មានច្រើនអញ្ចឹងរឿងជំងឺ stress នេះវាជារឿងរបស់មនុស្សម្នាក់ម្នាក់គ្រប់គ្នាទាំងអស់បើអ្នកណាមានការទទួលខុសត្រូវច្រើនសម្ពាធការងារខ្លាំងទៅក៏ជំងឺ stress នឹងវាជន់កយើងខ្លាំងហើយបើអ្នកនឹងមិនបានអប់រំចិត្តឲ្យបានរឹងមាំទៀតអានឹងវាជន់កយើងមកថាការងារច្រើនវាការងារច្រើនហើយអាមុខស្មុគស្មាញក្នុងចិត្តនេះវាធ្វើឲ្យយើងកាន់តែមានបញ្ហាជាងបានជំងឺ stress នេះវាជាប្រតិកម្មផ្លូវចិត្តរបស់យើងប្រតិកម្មផ្នែកអារម្មណ៍តាមភាសាមនុស្សលោកថ្ងៃហ្នឹងចំពោះតម្រូវការនិងចំពោះការគម្រាមកំហែងផ្សេងផ្សេងនៅក្នុងជីវិតហ្នឹងអញ្ចឹងបើសិនជាតម្រូវការនឹងវាខ្ពស់ហើយយើងមិនអាចបំពេញតម្រូវការនឹងបានឧទាហរណ៍ថាពេលវេលាវាគៀកពេកត្រូវធ្វើឲ្យតន់ហើយយើងធ្វើមិនតន់យើងស្ទះផ្លូវអីចឹងវា stress ហ្នឹងវា toxic ហ្នឹងចឹងអាប្រតិកម្មផ្នែកផ្លូវចិត្តចំពោះរឿងរ៉ាវខាងក្រៅដែលយើងមិនអាចបំពេញបានហ្នឹងវាជានិយមន័យនៃ stress ហើយមិនក្នុងពុទ្ធសាសនាហ្នឹងគេហៅថាបាបមិនមានន័យថាយើងមិនចេះអត់ធន់មិនចេះខន្តីហ៎ហើយវាយើងស្មានថាបាបនឹងទៅកាប់ទៅចាក់គេអាហ្នឹងបាបព្រោះកាប់ចាក់ផ្សេងហ្នឹងបើណាអាបាបមួយទៅតាមផ្លូវចិត្តណែអាទ្រាំបានណាអាហ្នឹងក៏បាបដែរហើយតែធ្វើឲ្យយើងពិបាកstress វាអាចមានវាអាច stress ល្អវាអាច stress មិនល្អចឹងដែរវាមានចឹងដែរដូចទីភ័យបារម្ភរឿងធ្វើ presentation ឲ្យគ្រូចឹងហើយចឹងយើងចាប់ផ្ដើមផឹងអាហ្នឹង stress ល្អដែរឬក៏ថាចិត្តដល់ថ្ងៃត្រូវ submit assignment ឲ្យគ្រូចឹងយើងអូផឹងធ្វើការភ័យអាហ្នឹងបើវាមករយៈពេលខ្លីអីមិនជាអីប្រមាណទេប៉ុន្តែអា stress អា stress អាក្រក់ហ្នឹងវាអាចធ្វើឲ្យជីវិតរបស់យើងនឹងអាប់អួរខ្លាំងណាស់ឧទាហរណ៍យឺតពេលសម្ភារភ័យស្លន់ស្លោឬក៏ថាភ្លេចយកអាសាញ់មិនឲ្យគ្រូចុះបន្ទោសខ្លួនឯងមួម៉ៅក្រៅហាយ stress យកបណ្ដោយមូលហេតុនាំឲ្យ stress ហ្នឹងវាអាចតាក់ទងនឹងដូចថារឿងយើងភ័យខ្លាចឧទាហរណ៍ថាបើកូនសិស្សវិញទៅថ្នាក់វិញភ័យដល់គ្រូហៅឯងហៅអញហើយមើលទៅចង់ញ័រអស់ហើយបើទៅធ្វើការធ្វើងារទេភ័យមើលទៅមេស្ដីអស់ហើយឬក៏ថាមើលទៅអញមានបញ្ហាហើយនៅកន្លែងធ្វើការអីចឹងអាហ្នឹងវានាំឲ្យកើតជំងឺកើត stress ដែរ
ឬក៏ថាយើងវាញាប់បញ្ញាល់តក់កហល់យើងខកចិត្តដូចថាយើងមិនធ្វើអីហើយវាមិនបានដូចយើងចង់អង់គ្លេសហៅ frustration ចង់ហើយវាមិនបានមូម៉ៅវា stress ហ่ะអានឹងក៏វាជាហេតុនាំឲ្យ stress មួយដែរហើយ pressure សម្ពាធការងារវាធ្ងន់ពេកយើងកាន់ក្រុមហ៊ុន3 4 5ម្នាក់ឯងមើលខុសត្រូវមនុស្ស1000នាក់ហើយយើងអត់បាន manage ឲ្យបានត្រឹមត្រូវដូចជុង overwhelm អង់គ្លេសនិយាយថាម៉េចទៅធ្ងន់ក៏ដុកហ្មងស្មឹកស្មឹកយើងទទួលយកអត់បានហើយនឹងចំនួន conflict ក៏នាំឲ្យមានជំងឺ stress ដែរឆ្លោះគ្នាក្នុងគ្រួសារកន្លែងធ្វើការមិត្តភ័ក្តិកូនចៅអីចឹងឆ្លោះគ្នាទៅក៏យើងកើតជំងឺ stress ដែរអាហ្នឹងមូលហេតុមានច្រើនទៅទៀតឧទាហរណ៍ថាកូនសិស្សនឹងគេឌឺដងទៅឈឺឌឺដងអញ្ចឹងអាហ្នឹងកើតជំងឺ stress ដែរឈឺឌឺដងតាម online Facebook អី troll អីហ្នឹងអញ្ចឹងគ្នាក៏នាំឲ្យកើតជំងឺឬក៏ធ្វើការងារខ្លាំងពេកឬក៏បាត់បង់ការងារមានបញ្ហាទំនាក់ទំនងភរិយាស្វាមីលែងលះគ្នាមានអ្នកណាមួយស្លាប់នៅក្នុងគ្រួសារហ្នឹងការងារសាលាពិបាកស្មុគស្មាញច្រើនពេកឬក៏ schedule ហ្នឹងបើនិយាយពីកាលវិភាគធ្វើការហ្នឹងវាវល់ហ្មងមិនណែនក្តន់អត់មានពេលសម្រាកសោះអាហ្នឹងក៏នាំឲ្យ stress ដែរឬក៏ថាភ័យខ្លាចខ្លាចចោលខ្លាចនេះមកធ្វើបាបខ្លាចចុះខ្លាចឡើងអារម្មណ៍ភ័យខ្លាចនឹងក៏នាំឲ្យកើត stress ដែរឬក៏អ្នកខ្លះទៀតគឺជីវិតនឹងវាគ្មានន័យគ្មានខ្លឹមសាររស់ដើម្បីទាំងដកទាំងហើមអាហ្នឹងក៏នាំឲ្យ stress ដែរឬក៏អ្នកខ្លះទៀតរៀបការថ្មីទៅនៅផ្ទះខាងប្តីឬខាងម៉ែក្មេកអីចឹងក៏ជាអាចបញ្ហាមានសភាពភ័យខ្លាចចំពោះសាច់ថ្លៃហ្នឹងក៏អាចនាំឲ្យ stress ដែរនឹងជំងឺភ័យបារម្ភរឿងជំងឺផ្លូវតខ្លួនហ្នឹងហើយនឹងផ្នែកខាងលុយកាក់សេដ្ឋកិច្ចហ្នឹងក៏ជាហេតុនាំឲ្យកើតជំងឺ stress ច្រើនដែរហើយរឿងដេកមិនលក់ក៏នាំឲ្យរឿង stress ហ្នឹងដែរភ័យព្រួយបារម្ភភាពឯកាក៏នាំឲ្យកើតជំងឺ stress ហើយសោកសៅហូបញ៉ៃញ៉ៃពេកហ្នឹងក៏នាំឲ្យមានបញ្ហាដែរព្រោះថ្ងៃហ្នឹងវាសម្បូរជាតិគីមីហើយហូបតែប្រទេសតែប្រដាស់ហូបច្រើនពេកហ្នឹងក៏បញ្ហាដែរអញ្ចឹងកុំសូវហូបពេកហើយបរិស្ថានជុំវិញហ្នឹងវាស្មុគវាស្មាញវាញ៉ៃញ៉ៃក៏អាចនាំឲ្យ stress ដែរអញ្ចឹងបានសំខាន់រៀបចំកន្លែងស្នាក់នៅផ្ទះសម្បែងនឹងឲ្យបានល្អកន្លែងធ្វើការអីហ្នឹងហើយបើយើងម្យ៉ាងទៀតនៅជាមួយមនុស្សដែល stress យើងគង់មុនក្រោយអាចឆ្លងអាជំងឺ stress ហ្នឹងមកយើងមនុស្សដែលជួចចិត្តឬនាំរឿងក្តៅក្រហាយប្រមូលរឿងស្មុគស្មាញមកនិយាយប្រាប់ចុះឡើងទៅយើងវាឆ្លងអា stress ហ្នឹងទៅដែរឬក៏មានកន្លែងហ្នឹងមានគេធ្វើបាបមានគេចំនួនអីនឹងគ្នានឹងក៏អាចនាំឲ្យមានបញ្ហាដែរបើនៅកន្លែងធ្វើការងារវិញមានបញ្ហាដែរឧទាហរណ៍ថាបើcoworker អ្នកសហការីធ្វើការងារនឹងឆ្លោះគ្នាចំណែនគ្នាបែកបាក់គ្នាហើយមេនឹងមិនបានយកចិត្តទុកដាក់មើលគាំពៀផ្លូវចិត្តបោះកូនចៅបានធំទៅក៏ប៉ះពាល់សតិអារម្មណ៍ដល់កូនចៅនៅខាងក្រោមដែរជួនកាលដាក់ការងារឲ្យធ្វើមិនបានប្រាប់ពយល់ណែនាំឲ្យច្បាស់លាស់ដល់ខុសស្ដីឲ្យវាប៉ះពាល់សតិអារម្មណ៍របស់employee នឹងអ្នកធ្វើការងារនឹងឬក៏ថាធ្វើការងារបានប្រាក់ខែតិចពេកក៏ប៉ះពាល់សតិអារម្មណ៍ដែរកើតជំងឺ stress ដល់កូនចៅនៅខាងក្រោមដែរការងារយូរពេកការងារច្រើនពេក overtime ខ្លាំងពេកក៏នាំឲ្យ stress ដែរប៉ុន្តែថាជា
តម្រូវការផ្នែកសេដ្ឋកិច្ចក៏យើងចេះតែធ្វើការ overtime អញ្ចឹងនៅជប៉ុនមានបញ្ហារឿងម្នាក់ម្នាក់ធ្វើការងារ overtime ខ្លាំងពេករហូតដល់អ្នកខ្លះដេកចេញពីក្រុមហ៊ុនមកដួលមកដួលមិនមែនស្លាប់មិនមែនស្លាប់ទេគឺថាដួលដោយថាអស់កម្លាំងហ្នឹងមកដេកនៅផ្លូវហ្នឹងមករហូតដល់រដ្ឋាភិបាលជប៉ុនសប្តាហ៍ថ្ងៃកំហិតលែងឲ្យក្រុមហ៊ុនហ្នឹងដាក់អាការងារហួសម៉ោងហ្នឹងច្រើនពេកពីព្រោះoverwork ជាមូលហេតុចម្បងនាំឲ្យមានការសម្លាប់ខ្លួននៅប្រទេសជប៉ុននឹងខ្លាំងមែនតើចឹងខ្ញុំគេចង់លើកពីសញ្ញាសម្គាល់ដែលធ្វើដែលយើងដឹងថាមនុស្សនឹងអាចកើតជំងឺ stress នឹងទី1អាចគេងមិនសូវលក់អាចឈឺសាច់ដុំតឹងណែនឈឺក្បាលហើយហូបអាហារទៅវាដូចថាវាអត់រំលាយអាហារធម្មតាហ្នឹងវាយើងគិតមើលអាចជំងឺផ្លូវចិត្ត stress ហ្នឹងប៉ុន្តែវាធ្វើឲ្យប៉ះពាល់ដល់ក្រពះយើងពីព្រោះអានេះអ្នកជាឲ្យក្រពះយើងចេញទឹកអាស៊ីតហើយដល់ពេលអានេះវាច្បូកច្បល់ទៅវាអត់ជាអត់បានត្រូវរឿងរបស់វាអញ្ចឹងការរំលាយអាហារហ្នឹងមិនសូវល្អឡើងឈាមទៅទៀតផងអ្នកដែលកើតជំងឺ stress ច្រើនហ្នឹងអឺទៅជាអស់កម្លាំងអឺថាលែងមានចិត្តអីនឹងប្រឹងប្រែងទៅទុនស្តេអញ្ចឹងទៅហើយអឺវិញនិយាយពីចាស់ជាងអាយុហើយដោយសារ stress ច្រើនហ្នឹងហើយឈឺក្បាលជាប្រចាំអញ្ចឹងមកភ្នែកទៅជាស្រវាំងអីអញ្ចឹងទៅអឺអាចឈឺស្មាឈឺកអញ្ចឹងទៅឈឺខ្នងអឺអ្នកខ្លះទៅ stress វាមាន stressវានាំឲ្យមានរឿងពីរ stress មួយ stress នាំឲ្យស្គម stress មួយ stress មកឲ្យធាត់អាមកទ្រពជូគូប៉ែត stress នាំឲ្យស្គមគឺថាបាក់ចិត្តពេកស៊ីអីក៏បានដាក់ទៅដូចជាអត់មានកម្លាំងកំហែងអីសោះអាហ្នឹង stress នាំឲ្យស្គមដល់ stress នាំឲ្យធាត់អាហ្នឹងគឺថាអឺនឹកអីមិនចេញគិតតែពីកាយញាត់កាយញាត់ធ្វើអីមិនចេញកាយញាត់កាយញាត់អាហ្នឹង stress នាំឲ្យធាត់អឺ stress នឹងជួនកាលទៅដល់ពេលយើងគេងមិនលក់ពេកវាជាហេតុនាំឲ្យយើងប្រើថ្នាំច្រើនប្រើថ្នាំទៅក៏គោះថ្នាក់ដល់សុខភាពប្រើថ្នាំគេងលក់ណាអឺវាមានមិញនិយាយពីផ្នែករាងកាយដេកមិនលក់ដេកអីហ្នឹងទៅប្រើនេះវាប៉ះពាល់ដល់សញ្ញារបស់អ្នកកើតជំងឺ stress ផ្នែកអារម្មណ៍ផ្នែកផ្លូវចិត្តវិញឆាប់ឆេវឆាវ sensitive វាប៉ះម្បានគឺថាប្រុងប្រាវាហ្មងតាមពិតខ្លួនឯងមិនចង់អញ្ចឹងឯងប៉ុណ្ណេះដោយសារការងារច្រើនពេកធ្វើឲ្យនិយាយម្បានហ្មងគឺថាប៉ះប្រាវាហ្មងហើយមានដូចថាគេងដូចរហោគេងចង់គេងគេងវាមិនលក់សោះអញ្ចឹងតែហើយគ្មានកម្លាំងកំហែងនឹងប្រឹងប្រែងធ្វើការ lack of motivation ណាលេង stuck យ៉ាងហ្នឹងហើយនឹងរៀងកំសត់រៀងសែតអ្នកដែលជួយចិត្តផុសនៅលើ Facebook ថ្ងៃហ្នឹងសែតណាស់ណាថ្ងៃហ្នឹងសែតណាស់ណាហ្នឹងអាហ្នឹងសិតតែមុខសញ្ញាអ្នកកើតជំងឺ stress ហ្នឹងថ្ងៃអាថាជារឿងមួយដែលយើងគួររកវិធីដោះស្រាយជាមួយមិត្តភក្តិជិតស្និទ្ធអីយើងជាជាងយើងបង្ហោះបង្ហាញអាហ្នឹងភាសាអង់គ្លេសហៅមនុស្ស weak emotion មានន័យថាខ្សោយអត់ចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងសោះហ្មងអឺហើយនឹងទៅជាជំងឺបញ្ញាញ័រអ្នកដែល stress យូរទៅណាហ្នឹងអឺភ័យខ្លាចចេះតែមិនរឹងមាំខ្លួនឯងចេះតែភ័យចេះតែខ្លាចចឹងហ៎អឺហើយអាចធ្វើឲ្យជាមនុស្សដែល boring ដូចថាដូចគ្មានអីចាប់អារម្មណ៍សោះ
ហើយបើសិនជាអា stress ហ្នឹងវា overload បើន័យថាវាវាច្រើនហួសអាហ្នឹងវាក្លាយទៅជាលក្ខណៈមនុស្សដែលគឺថាស្លន់ស្លោហ្មងហើយភ័យបារម្ភជានិច្ចកាលហ្មងpanic attack នឹងទៅទៅទៅឲ្យចិត្តភ័យស្លន់ស្លោអញីអញ័ររហូតដល់ញ័រដៃញ័រជើងបែកញើសសឹងស្លាប់ចឹងហ្មងអានឹងដោយសារ stress យូរពេក stress overload ហើយនឹងបារម្ភជាប្រចាំតែកាលណាយើងសំអា stress នឹងយូរទៅវាអាចមានបញ្ហាចឹងហើយមួយថ្ងៃមួយថ្ងៃនឹងគិតតែមានអារម្មណ៍គឺថា pressure អាសម្ពាធនឹងខ្លាំងទៅខ្លាំងទៅខ្លាំងទៅគឺថារអរើខ្លួនមិនរួចទេកាលណាយើងមានអាបន្ទុកអា stress នឹងយូរពេកហើយអាចនាំទៅជារឿងផឹកស្រាហើយនឹងប្រើថ្នាំញៀនអញ្ចឹងគឺថាបាក់ចិត្តពេកទៅផឹកស្រាទៅប្រើថ្នាំញៀនដើម្បីបំបត្តិទុកនឹងផឹកស្រាដើម្បីបន្លប់ទុកនឹងប៉ុន្តែពិតទុកវានៅតែទុកអា stress វានៅតែ stress នឹងប៉ុន្តែនឹងជាលក្ខណៈនៃមនុស្ស stress overload បានន័យថា stress ខ្លាំងពេកឯដែលនាំឲ្យមនុស្សទៅផឹកស្រាដើម្បីបំបត្តិអាភាពស្មុគស្មាញនឹងពេទ្យមិន suggest មិនផ្ដល់យោបល់ទេពេទ្យបើមានបញ្ហាផ្លូវចិត្តគេហាមមិនឲ្យទៅផឹកស្រាមិនឲ្យទៅប្រើគ្រឿងញៀននៅពីព្រោះវាគ្រោះថ្នាក់ណាស់ហើយអ្នកនឹងវាទៅជារឿងដូចថាចេះតែស្មានតែប្រទេសតែបារាអ្នកដែល stress ច្រើនពេកនឹងវាចេះតែភ័យចឹងចេះតែស្មានតិចចេះទៅតិចចុះទៅទៅជាអាចទៅជារឿងជក់បារីអាចទៅជាកើតជំងឺធ្លាក់ទឹកចិត្តទៅទៀតហើយអាចនាំឲ្យដកខ្លួនចេញពីសង្គមមនុស្សពីគ្រួសារនឹងដោយសារជំងឺ stress ខ្លាំងពេក stress overload ចឹងមានវិធីសាស្ត្រខ្លះដែរដែលអាចជួយយើងកាត់បន្ថយជំងឺ stress ហ្នឹងកុំឲ្យវានៅក្នុងខ្លួនយើងច្រើនពេកវាមានលាយទាំងវិធីសាស្ត្រសម័យបច្ចុប្បន្ន modern ហ្នឹងហើយនឹងវិធីសាស្ត្រយូរអង្វែងមកតាមផ្លូវសាសនាបើនៅក្នុងព្រមាញ់នេះគឺមានយូហ្គាអញ្ចឹងក្នុងពុទ្ធសាសនាមាន meditation សមាធិអញ្ចឹងហើយប៉ុន្តែអ្វីដែលយើងអាចយកទៅប្រតិបត្តិជាប្រចាំហ្នឹងយើងគិតថារឿងជីវិតហ្នឹងវាមានរឿងអញ្ចឹងតែរឿងបញ្ហាវាជួបហើយរឿងល្អខ្លះអាក្រក់ខ្លះហើយយើងកុំសឹកស្ពាយរឿងអាក្រក់ស្មុគស្មាញហ្នឹងច្រើនពេកប្រឹងធ្វើការបានប្រហែលជាប៉ុណ្ណឹងណាpositive attitude ហ្នឹងយើងសប្បាយចិត្តអ្វីដែលយើងមានអ្វីដែលយើងបានអ្វីដែលយើងធ្វើការកើតហ្នឹងហើយយើងរៀនទទួលស្គាល់ការពិតសំបីខាងផ្លូវពេទ្យចិត្តសាស្ត្រផ្លូវលោកហ្នឹងក៏គេឲ្យអញ្ចឹងឲ្យចេះទទួលស្គាល់ការពិតអញ្ចឹងទៅឲ្យមើងម៉ាត់ក្នុងការងារប៉ុន្តែកុំឲ្យ aggressive ឬថោកអជុងឲ្យឆាំងអាជុងឲ្យឆាំងហ្នឹងវានាំឲ្យយើងទម្លាប់ឲ្យជុងឲ្យឆាំងទៅយើងក៏ stress អ្នកនៅក្បែរយើងកូនចៅយើងនឹងក៏ stress ដែរexercise ហាត់ប្រាណក៏នាំឲ្យយើងធូរស្បែកដែរខ្ញុំបានញោមប្រុសម្នាក់នោះគាត់ធ្វើការងារធំហ៎ហើយគាត់បានអវ៉ាតពីគ្រូរបស់គាត់មកថាហាត់ការងារមិនក៏ដល់ complete ត្រូវទៅហាត់ប្រាណអញ្ចឹងគាត់ធ្វើតាមគ្រូរបស់គាត់ទៅទៅកាងីហត់មិនក៏នៅហាត់ប្រដហាត់ប្រាណទីក្បួនបែតគឺថាវាចេញសារជាតិពុលនឹងទៅទៅសៃឈាមរត់បានល្អអា stress ហ្នឹងក៏វាធូរតាមនឹងដែរហូបអាហារមុំសំរុំកុំច្រើនពេកហើយក៏ហូបឲ្យទៀងទាត់ពេលវេលាធម្មទៅហើយហូបអាហារណាដែលវាមានប្រយោជន៍កុំជាកាយញាត់អារឿងអាហារអត់ប្រយោជន៍ទៅប្រទេសតែប្រដាធ្វើឲ្យកើត stress វិញអានឹងច្រើនពេករឿងពេលវេលាកុំចេះទៅទុកការងារចោលដល់ពេលចុងក្រោយស្លន់ស្លោធ្វើអាណាទុកអាណាហ្នឹងក៏នាំឲ្យមានបញ្ហាដែរហើយបើឧទាហរណ៍ថាការងារហ្នឹងគេចេះតែស្នើគេចេះតែត្រូវការយើងពេកហើយយើងចេះតែ
ជួយគេរហូតអិនមិនថាមិនឲ្យជួយណាយើងជួយប៉ុន្តែតាមសមត្ថភាពដែលយើងអាចធ្វើទៅបានបើយើងដាក់បន្ទុកលើខ្លួនឯងខ្លាំងពេកអានឹងគ្រោះថ្នាក់គ្រោះថ្នាក់ខ្ញុំក៏ថាភាពក៏ធ្លាប់មានបញ្ហាខ្លួនឯងដែរដោយសារអ្នកនេះគាត់រោអ្នកនោះក៏រោដល់ពេលរោយើងពេកយើងវាយ៉ាប់កម្លាំងយើងទៅអត់រួចហើយអានឹងជាហេតុនាំឲ្យកើតស្រេចចឹងពេលខ្លះទៅគោសុំ20ទោសចឹងហ្មងទៅដោយសារយើងអត់មានពេលវេលាគ្រប់គ្រាន់ចឹងតែចឹងអានឹងពេលខ្លះក៏យើងសុំ20ទោសដោយស្មោះត្រង់ចឹងពេលមានពេលសម្រាកខ្លះអាត្មាធ្លាប់ជួបអ្នកដែលធ្វើការងារមួយអាទិត្យ7ថ្ងៃអត់សម្រាកសោះនឹងគ្រោះថ្នាក់មែនទែនបានលុយប៉ុន្តែចុងក្រោយភ្នែកឡើងរូងក្រហមខ្មៅអស់ហើយស្មឺស្មឺអត់សុបាយចិត្តអីគេកើតទេគាត់ថារោបានមិនរោមរោសុកមិនឃើញអញ្ចឹងអាត្មាថាបើអាចមានពេលសម្រាកមានពេលគេងមានពេលដើរទៅនេះទៅនោះខ្លះទៅហើយនឹងគេងឲ្យបានគ្រប់គ្រាន់អា stress នឹងវាមានបញ្ហាវានាំឲ្យគេងអត់គ្រប់អត់គេងអត់គ្រប់វាមានបញ្ហានាំឲ្យ stress ថែមអញ្ចឹងវាកូនមាន់និងមេមាន់នឹងវាវិលតគ្នាអញ្ចឹងហើយអានឹងតាមក្បួនពេទ្យក្តីតាមក្នុងពុទ្ធសាសនាដូចគឺគេហាមសុំគុំឲ្យរត់រោគ្រឿងស្រវឹងរត់រោគ្រឿងញៀននឹងមិនបានអានឹងធាក់ទម្លាក់យើងឲ្យធ្លាក់ជ្រោះហ្មងធ្លាក់នរោហ្មងតែយើង stress ស្មុគស្មាញហើយយើងទៅផឹកទៀតអានឹងជន់អានឹងបើនិយាយពីថានិយាយពីទឹកខ្មុំវិញវាលាយថ្នាំពឹសហើយដល់យើងផឹកវិញវាសបាយផឹកទឹកថ្នាំពឹសទឹកខ្មុំនឹងវាផ្អែមប៉ុន្តែវាមានថ្នាំពឹសនៅនឹងអញ្ចឹងយើងពុលស្លាប់ហើយมันអាចស្រោចស្រង់ខ្លួនឯងបានហើយរអ្នកដែលនៅជុំវិញខ្លួនកុំបើមានរឿងមានបញ្ហាកុំអោបទុកតែម្នាក់ឯងអោបទុកតែម្នាក់ឯងនឹងគ្រោះថ្នាក់ដល់សុខមាលភាពជីវិតយើងខ្លាំងមែនតើអ្នកខ្លះមានរឿងអីគឺអោបទុកមានរឿងអោបទុកមានរឿងអោបទុកអានឹងគ្រោះថ្នាក់អត់អាចអត់កុំបិទទ្វារថារឿងអញមានតែអញអ្នកដោះស្រាយបានគេដោះស្រាយបានកុំមើលមិត្តភ័ក្តិណាចិត្តស្និទ្ធនិយាយប្រាប់អីទៅគង់គេអាចជួយតាមវិធីសាសនាដែលគេអាចជួយបានប៉ុន្តែកុំបិទទ្វារហើយបើថាវាធ្ងន់ធ្ងរទេត្រូវទៅជួបលោកគ្រូពេទ្យថ្នាំគេងលក់អីអីចឹងទៅហើយមួយទៀតបើសិនជាអាចកុំសិតstandard of living មានន័យថាការរស់នៅនឹងកុំឲ្យវាគូថាអញត្រូវតែល្អដូចគេអញត្រូវតែប្រសើរដូចគេអញត្រូវតែមានមុខមានមាត់ដូចគេអញត្រូវតែស្អាតល្អដូចគេអញត្រូវតែចូលហាងទំនើបដូចគេកុំគិតប៉ុណ្ណឹងប្រជែងខ្លួនឯងអញ្ចឹងពេកគិតប៉ុណ្ណឹងប្រជែងខ្លួនឯងពេកអានឹងអត់អាចបានសោះបានទេអញ្ចឹងយើងរីករាយនឹងសមត្ថភាពនឹងអ្វីដែលយើងអាចធ្វើទៅបានអានឹងក្នុងធម៌លោកហៅសណ្ដោសហើយនឹងព្យាយាមបើបញ្ហា stress ក្នុងគូក្បាលកុំនៅម្នាក់ឯងជួបជាមួយអ្នកនេះទៅជាមួយអ្នកនោះជជែកពិភាក្សាទៅហូបនេះហូបនោះអញ្ចឹងចុះទៅមើលប្រៃប្រឹក្សាអីចឹងទៅមានពេលមកស្ដាប់ធម៌មកវត្តមកវាមានកន្លែងដូចថាស្ងប់ស្ងាត់ល្អទៅធ្វើសមាធិនេះទៅនោះចឹងហើយមានពេលអកុំនៅកុំនៅស្ទឹកនៅម្នាក់ឯងនឹងមិនស្រួលទេស្ដាប់ក្នុងមកបែរមករឿងពុទ្ធសាសនាវិញគឺថាត្រូវមានស្មារតីជាប្រចាំកុំឲ្យអា stress កុំឲ្យអាស្មុគស្មាញនឹងវាមកជន់ឈ្លីសន្ធិដ្ឋនៅក្នុងចិត្តយើងយូពេកឧទាហរណ៍ថាមានអង់គ្លេសហៅ mindfulness ខ្មែរយើងហៅសតិឬក៏ស្មារតីនឹងតាមដានចិត្តរបស់យើងនឹងជាប្រចាំទៅដេកដើរឈរអង្គុយក៏ដឹងថាអញគិតអីក៏ដឹងថាអញធ្វើអីក៏ដឹងថាអញទៅណាក៏មកឲ្យចូលក្នុងបន្ទប់ហើយស្លើមិនដឹងថាទៅអីហើយចូលក្នុងបន្ទប់តាក់ទៅគិត100រឿងហើយមិនដឹងថាឯងនឹងកំពុងធ្វើអីទេហ្នឹងបដែតបដោអញ្ចឹងនាំឲ្យកើត stress ហើយតា
មានតែយើងបដោយចិត្តយើងចឹងបាននៅក្នុងធម៌សតិប្បដ្ឋានសតិសតិប្បដ្ឋានសូត្រនោះព្រះអង្គឲ្យមានស្មារតីគ្រប់ឥរិយាបថទាំងពួងដែលដៃឈរអង្គុយអីទាំងអស់ហ្នឹងអឺដើម្បីជៀសវាងកុំឲ្យខ្លែងវិញពីចិត្តនឹងវារត់ទេតែកុំឲ្យខ្លែងវាដាច់ខ្សែចឹងតាមដានមើលវាស្មារតីនឹងតាមឲ្យមានពេលអឺធ្វើសមាធិដង្ហើមចេញដង្ហើមចូលអានាបាណសតិនឹងក្តីឬក៏មេត្តាភាវនាក្តីយើងជាប្រចាំចឹងតែពេលមានពេលទនេស្ដាប់ធម៌ស្ដាប់អានៅជាមួយអ្នកណាដែលមានស្មារតីរឹងប៉ឹងជាមនុស្សមិនស្មុគស្មាញជាមនុស្សដូចថានាំរឿងសប្បាយរីករាយយើងច្រើនទៅនៅក្បែរអ្នកនឹងកុំសិននៅជាមួយអ្នកណានាំរឿងស្មុគស្មាញក្តៅក្រហាយនិយាយរឿងអត់ប្រយោជន៍អាឯងស្មុគហើយគេនាំមករឿងស្មុគមកទៀតវារឹតតែស្មុគថែមហើយអញ្ចឹងតើយើងរៀបចំអាយ៉ាបតទាំងផ្លូវកាយមានន័យថាការរស់នៅនឹងទាំងសុខភាពផ្លូវកាយហាត់ប្រានហូបចុកសម្រាកសម្រានទាំងមនុស្សដែលយើងសេពគប់ជាមួយមនុស្សល្អមានគុណធម៌មានភាពវិជ្ជមាននៅក្នុងចិត្តច្រើននាំរឿងល្អល្អមកនៅជាមួយខ្លួនយើងច្រើននិយាយនេះមិនបានន័យថាឲ្យរើសអើងមិនចង់រាប់អានមនុស្សអក្រក់មនុស្សអីទេក៏យើងស្រឡាញ់យើងរាប់អានយើងប៉ុន្តែថាយើងមើលថាអ្នកណាដែលអាចធ្វើឲ្យជីវិតយើងបានកុំកើងរុងរឿងបានសบายផ្លូវកាយផ្លូវចិត្តហ្នឹងហើយបើយើងអាចមានសមត្ថភាពជួយគេបានក៏ជួយទៅអ្នកដែលយើងគិតថាទុនខ្សោយយើងជួយដោយអនុគ្រោះអាហ្នឹងអត់អីទេមិនអីប៉ុន្តែកុំឲ្យនៅក្បែរអ្នកដែលនាំរឿងក្តៅក្រហាយស្មុគស្មាញយើងវាក្តៅក្រហាយវាស្មុគស្មាញដែរហើយសម្បីបរិស្ថាននៅជុំវិញកន្លែងដីកន្លែងពូនកន្លែងធ្វើការហើយធ្វើការយូរពេកហ្នឹងក៏នាំមានបញ្ហាដែរទៅហូបបាយហូបទឹកដើរទៅកុំឲ្យគេទិញមកហូបយកមកហូបក្នុងបន្ទប់ធ្វើការទៀតអាហ្នឹងគួរថ្នាក់ដោយសារយើងអត់មានបានបញ្ចេញកម្លាំងកាយអីសោះអញ្ចឹងអា stress ហ្នឹងវានៅជាមួយយើងហើយនឹងផ្លូវចិត្តរបស់យើងឧស្សាហ៍អានសិភៅអប់រំចិត្តអានសិភៅផ្នែកលើកទឹកចិត្តខ្លួនឯងអានសិភៅធម៌អានសិភៅជីវិតអ្នកប្រាជ្ញជីវិតអ្នកតស៊ូប្រឹងប្រែងការលំបាកយើងរៀនសូត្រពីគាត់ទៅយើងមានស្មារតីរឹងប៉ឹងហើយការធ្វើសមាធិការចម្រើនចិត្តនឹងជារឿងល្អមែនតើក្នុងការពង្រឹងស្មារតីកុំឲ្យកើតជំងឺ stress ច្រើនយើងស្មានគិតទៅត្រឡប់ទៅត្រឡប់មកផ្នែកវិទ្យាសាស្ត្រផ្នែកពេទ្យក្តីយូរយូរយូរទៅយូរមកពឹងផ្អែកគ្នាទៅវិញទៅមកហើយពុទ្ធសាសនាមានទូនទីសំខាន់មែនតើក្នុងការជួយផ្នែកនឹងជួយការសង្គ្រោះផ្លូវចិត្តនឹងឃើញសប្ងៃនឹងមានស្ថាប័នផ្សេងៗបាននិមន្តប្រសងឲ្យចូលរួមក្នុងការអប់រំផ្លូវចិត្តខ្ញុំកណាសប្បាយចិត្តដែរដោយសារឃើញមានការយកចិត្តទុកដាក់ទៅខាង UNDP ក៏មានទៅខាងធនាគារក៏មានទៅខាងកន្លែងកាហ្វេក៏មានដែរពីព្រឹកមិញទៅហាងកាហ្វេគេមុនទៅមានអ្នកចូលរួម30-40នាក់អីចឹងទៅហើយតាមស្ថាប័នផ្សេងផ្សេងហ្នឹងឃើញថាមានការយកចិត្តទុកដាក់ច្រើនហើយឃើញថាពុទ្ធសាសនាជួយផ្នែកស្មារតីដល់ប្រជាជននឹងច្រើនណាស់ហើយតាមពិតទៅធម៌ហ្នឹងជាថ្នាំជួយព្យាបាលជួយរំដោះទុក្ខមនុស្សពុទ្ធត្រាស់ដឹងធម៌ឡើងហ្នឹងដោយសារឃើញមនុស្សកើតទុក្ខពេកអញ្ចឹងព្រះអង្គរកវិធីសាស្ត្រដើម្បីជួយរំដោះទុក្ខមនុស្សហ្នឹងហើយ stress ក្តីជំងឺធ្លាក់ទឹកចិត្តក្តីបញ្ហាស្មុគស្មាញមួម៉ៅក្តៅក្រហាយក្តីវាជាបាបមួយដែលធ្វើឲ្យមនុស្សកើតទុក្ខបច្ចុប្បន្នមិនចាំបាច់ធ្លាក់នរកធ្លាក់ប្រែទៅណាទេបច្ចុប្បន្នហ្នឹងធ្លាក់នរកធ្លាក់ប្រែតែម្ដងខ្ញុំគណៈអាចមានពេលអាន comment បងប្អូនតិចបើមានពេលនឹងចង់ឲ្យចិត្តស្ងប់ធ្វើដូចម្តេចអូយសួរមកសំណួរនេះឆ្លើយមួយអាទិត្យមួយខែឆ្លើយមិនអស់ទេឈ្មោះអាដានេះ
តើព្យាយាមស្ដាប់ធម៌ស្ដាប់អាផឹងផែងអប់រំចិត្តសែកគប់នឹងល្អអានសិភៅមើលអត្ថបទមើលក្នុង Facebook ហ្នឹងក៏មើលរឿងដែលនាំឲ្យចម្រើនចិត្តច្រើនកុំឲ្យមើលរឿងអត់ប្រយោជន៍អត់បានការអីច្រើនពេកក៏នាំឲ្យយើងកើតជំងឺ stress ដែរ purpose purpose social media ច្រើនហ្នឹងក៏នាំឲ្យកើតជំងឺ stress ដែរកុំសូវច្រើនពេកមើលតើមានសំណួរអីទេនេះមួអូនស្រីសាយាទីថាគាត់មាន stress ច្រើនប៉ុន្តែមិនបង្ហាញឲ្យអ្នកនៅជុំវិញស្ដាប់ទេយកតែរឿងសប្បាយសប្បាយឲ្យគេស្ដាប់អាហ្នឹងមានជំងឺមួយប្រភេទភាសាបច្ចេកទេសហៅ mass depression មានន័យភាសាខ្មែរស្មារតីបកប្រែខ្លះផ្លូវការថាជំងឺអ្នកកើតទុកមុខស្រស់អ្នកហ្នឹងនៅមុខគេមុខឯងហ្នឹងអូសប្បាយរីករាយកាកាកាយប៉ុណ្ណានៅក្នុងចិត្តហ្នឹងក្រៀមក្រំស្វិតសពូនហើយសបោដែរមនុស្សប្រភេទហ្នឹងអញ្ចឹងរឿងលាក់ mass depression មានន័យថាមនុស្សហ្នឹងពាក់មហាអត់ឲ្យគេឃើញមុខមាត់ពិតទេអាហ្នឹងក៏អាចគ្រោះថ្នាក់ដែរថាមានធ្លាប់ជួបអ្នកដែលមានវិបត្តិហ្នឹងគាត់គាត់មានរឿងអីខិបខិបខិបទុកតម្នាក់ឯងចុងក្រោយគាត់ធ្លាក់ក្រឹបធ្លាក់ជ្រោះប្រហែលមិនធ្លាក់ធម្មតាសូម្បីតែលើកសភាដួសបាយហូបខ្លួនឯងគូដួសអត់បានគូឈុំខាងមុំម៉ាំងទុនស្តែកទៅវាទុនទាំងចិត្តទុនទាំងកាយអញ្ចឹងអាហ្នឹងបើអាចមានបញ្ហាតានតឹងក្នុងផ្លូវចិត្តអីគុំលាក់ល្អរមិត្តភ័ក្រណាដែលនៅក្បែរអាចពិគ្រោះយោបល់បានជារឿងមួយបើកផ្លូវចោះទម្លុះអាសេចក្តីទុកនឹងឲ្យអ្នកដតីបានដឹងទៅយើងវាធូរស្បើយខ្លះហើយយ៉ាងគុំនៅម្នាក់ឯងគុំលាក់ទុករឿងហ្នឹងអូនេះប្អូនបងប្អូនបងដឹងឃីវ៉ាន់ឌីនេះថារៀនធ្វើបន់ទៅសប្បាយចិត្តអាហ្នឹងល្អមួយអាហ្នឹងជាវិធីសាស្ត្រមួយដូរអារម្មណ៍ពីរឿងបញ្ហា stress ស្មុគស្មាញធ្វើឲ្យមនុស្សហ្នឹងទៅជាសប្បាយពេលឃើញជូនគេទៅគេក្មេងខ្មាំងសប្បាយសើចក្អាក់ក្អាយឃើញគេរួចផុតពីទុកទៅយើងវាសប្បាយចិត្តដែរអាហ្នឹងមិនមែនចាំបាច់តែពុទ្ធសាសនាអ្នកនិយាយចឹងទេនៅអាមេរិកសាលាមួយធ្វើការស្រាវជ្រាវចំពោះនិស្សិតគេឲ្យនិស្សិតលុយ20ដុល្លារនិស្សិតហ្នឹងអាចមានជ្រើសរើសបានទៅទិញពីសាហូបក៏បានទៅយកទៅជួយអ្នកក្រីក្រ charity សប្បុរសធម៌ក៏បានដែរពេលចប់គេហៅសិស្សទាំងពីរក្រុមហ្នឹងមកសួរថាតើអ្នកណាមួយដែលសប្បាយចិត្តយូរជាងគេអ្នកយកទៅទិញពីសាហូបយកលុយទៅទិញពីសាហូបឬក៏យកលុយទៅជួយអ្នកដតីជាលទ្ធផលអ្នកដែលយកលុយទៅជួយសង្គ្រោះអ្នកដតីត្បិតថាបានអីហូបប៉ុន្តែសប្បាយចិត្តយូរជាងអ្នកដែលទិញពីសាហូបអញ្ចឹងបានជាលទ្ធផលពួកអ្នកវិទ្យាសាស្ត្រហ្នឹងថាបើកើតជំងឺ stress បើកើតជំងឺស្មុគស្មាញកុំនៅម្នាក់ឯងដើរទៅក្រៅទិញនេះទិញនោះឲ្យគេឲ្យឯងទៅអ្នកហ្នឹងបានធូរចិត្តដែរអាថាម៉េចចេតនឹកអេអ្នកវិទ្យាសាស្ត្រយូរយូរមករកឃើញមកក្បែរតែធေါ်វិញហ្នឹងអូមានញោមនៅខាងឡាប់ស៊ីអូនៅអាលម៉ង់អឺនេះមានបងប្អូនយើងម្នាក់ថាខ្ញុំកណាត់ដេកមិនលក់សោះក្នុងគ្រួសារមិនមានបញ្ហាអីឲ្យពិបាកទេតែមិនដឹងដូចនេះបានដេកមិនលក់អឺឈ្មោះវឿនម៉ាលីនរឿងដេកមិនលក់វាអាចតាក់ទងនឹងរឿងបញ្ហាសុខភាពផ្លូវកាយមើលទៅថាអ្នកនឹងមានបញ្ហាក្រពះមានបញ្ហាពោះវៀនឬក៏ឈឺអីណាមួយអានឹងគូក្បាលអ្នកបើជាពិសេសក្រពះពោះវៀននឹងក្តៅក្បាលរហូតគេអត់ងាយលក់អីអញ្ចឹងប្រយ័ត្នប្រយែងបើមានជំងឺព្យាបាលជំងឺហើយស្រួលបួលហើយប្រាប់ខ្លួនឯងផងថាអើឈឺព្យាបាលតាមិនអីទេទៅជួបពេទ្យតាកុំឲ្យវាបោកផ្សំគ្នាតាបោកផ្សំជាមួយជំងឺកាយផងជំងឺចិត្តផងអាហ្នឹងធ្ងន់ធ្ងរអាហ្នឹងនិយាយពីជំងឺផ្លូវកាយដែលអនុមឲ្យគេមិនលក់មួយទៀតអាបញ្ហាផ្លូវចិត្តគិតច្រើនស្មុគស្មាញការងារ stress ច្រើនពេក
ปัญหาขนมขูซาปัญหาลุยกะจะแปะลุยเกยสอบขบต่างอ่ะนั่งอ่านนั่งก็จะหายนอมไอเกยมันดูได้ปัญหาพลายจัดเกิดเชิญให้อ่านนั่งเธอเห็นเลี้ยคล้าเห็นกัดคล้าให้เห็นเธอเมดิเทชันสมาธิคล้าสมาจูบเมียนปอนไซมันเนี่ยได้ในปัญญาสักกอดเกยมันลุ่นนั่งให้อยู่อยู่ตัวเรียงสโกมเรียงทะเลมุกเลยสระฮะกินแบบครบเลยจังทมาก็เอาโอนนังสารบองทัวเมตตาพิบันียกับวิธีสัตว์ทัวจัดเจียนังกาดาวมศิกรีสลายครุนไอทมาโยกูกาปีกุมปีสุดเมียมบันนายโยคลายเหมือนบานโยเวเนี่ยหางสกิตาวเฮามิเนตุกขาวนังถ้าโซมึกชมบานสอกรุ่ยพอดไปตกโซมึกชมบานสอกรุ่ยพอดไปตกนั่งไอ้กวดโซดเป็นมนเกงปรามเนตีให้นั่งเปย์พญาปีเกงปรามเนตีให้ขนมหมักลองเป็นนั่งไอ้กวดพี่เยี่ยมรุมหลักเปียนั่งเรื่อยเรื่อยโซมึกชมบานสอกรุ่ยพอดไปตกโซมึกชมบานสอกรุ่ยพอดไปตกนั่งปีนั่งวิสุทธิ์แม่นั่งเวียนยังนั่งเป็นอย่างกันนายโยปีใครนั่งเมาโซมึกชมบานสอกรุ่ยพอดไปตกกับอ้อยเมียนกำปีกับอ้อยเมียนเวรีไอ้ยังไงมูก็มาจัดนั่งเวรๆวิจัดนั่งเวรดาวเตลือแต่เรื่องนึงเรื่องตะเจเรื่องสิ่งอะไรล้อน้องจัดนั่งเต้เนียงนั่งจับดาวเฮียงตะเจจัดฉับเกงลุ่มธรรมะทุกการไปสาวนั่งเรียบเปิดดอกไงไอโอนังสารบองเถื่อให้บานกำรติมุ้ยตะเจสลายครูนัยโซมึกชมบานสอกรุ่ยพอดพิตกนั่งตะเจครูนัยให้บานกำรติปีโซมไอสอบสัตว์ต่างอ้อบานสอกรุ่ยพอดพิตกอันจังเคยกดบานเกงบานสูลแต่ได้สากดมุนเกงนั่งจัดกดสงบมันเสกเกิดไอเฉินปนบัดทำเมียนปัญหาทุนโง่เกงมันลุ่มคลั่งอันนั่งจำไอเถิดตะจูเป็ดไปไอเป็ดจูไอถน้ำไอปนถน้ำเฉินปีก็ไอจูปัญหาขนมครูไอจังถน้ำจูปีขังแข้วสถานเพียบเลยจัดเก่ารวมจัดจูปีขังขนมมาจูบเหยียดโยมชราอันไหนก็ท่าเลิฟเราดอกไปเลยนั่งกดท่าสังท่าชุบเพอท่านำบานไหนได้ทราบกดกรุบกรองจัดกดรุงกดมันป่ะนั่งแต่กาเปเวลีมันอาจเทวมาดองให้บานเนี่ยให้เชียร์ประจำยังไงนี่เมียนปอนใส่มุ้ยตาลูกครูตาเพลย์ชัดไอพิบาดอยโทรเถื่อนปืนอาจีเตวิบซ้อมขี้เหี่ยวเราแต่บอกเพลย์ชัดยืนในลมมเตยืนไออบรมนายนอมสับโทสับอาทุสมาธิกัดถอยกาโจดจุเปียหุงให้กัดถอยหืองไตตะกาหูหายกุเล็บบองกัดเจ้าตัวกุกุมเพยกุมปลุยกุมบารมหืองใส่ล้างจูบหืองไอ้ดอกใส่หืองนั่งตัวรังมวมจังแผลพลุนไอ้ยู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 ตัวอันนั้นกัดบนถอยยิมงือบานนายว่าเบอร์ถาวิตคลังปิดเธอแต่จูบมือกุเป็ดดำไอ้กุเป็ดช่วยเอาถนำไอ้จังตัวให้กุเป็ดบ่มันตอนดอลปีได้กดเอาทั้งก็กดนะแต่เป็นยูนายนอมจังให้บ่อุทธมีนปัญหาขนมขูซาได้ปปุ้นอดอายพี่บาแต่ปปุ้นมวยบาแต่หาตั้งประเดนึงเมาพี่บาได้แผลแต่ปปุ้นนึงมีนปัญหาเจประเดนึงเธอแต่จุยให้บ่ขนมขูซานึงมีนมันดื้อหน้ามันเนี้ยมีนปัญหาพลังจิตนึงตัวเราต้องอ้อคนีนึงดังท่าโอ้กวดมีปัญหาจังไงให้อังกมถือไอ้กวดตัวจัดเพราะว่าเนี่ยได้อดดังนั่งได้ถือไอ้กวดมีปัญหาการนักครั้งในโครงพิสัยจิตได้ก็หาfamily therapy มีในท่าพิบาจิเละขณะครัวซาต่างมูลมองอุตหธาเบอร์ไม้มีปัญหาพลุจดช่วงช้างต่างประเดี๋ยต่างโกนต่างเจ้าน้องครัวซานั่งเถิดดังโอ้หมายอันจังไงแล้วยืนเธอไม่ดำไปไอ้หมายกุมไอ้ตัวจัดกุมไอ้ไอ้นั่งหมายนั่งขังเชฟชายเปย์จังไตให้เบอร์ประเดี๋ยปวนยังแก่ให้คัพเปิลเทอราพีมีในท่าพิบาต่างปีเนี่ยประเดี๋ยปวนยังไงนี่มีบองปรมเนี่ยนี่มาสเพียบแต่เป็นมันสบายจัดจุงการอ่านสเพอร์เซโซ
ក៏បាត់ភាពស្មុគស្មាញហ្នឹងក៏អាចដែរអ្នកខ្លះទៅ stress ពេកគូរូបអ្នកខ្លះទៅអីអ្នកចម្រៀងអ្នកអីទេអាត្មាមិននេះទេគេអីចឹងទៅក៏ពេលខ្លះក៏នេះដែរប៉ុន្តែហ្នឹងយើងទៅលាក់ខ្លួននៅកន្លែងហ្នឹងម្ដងម្កាលចឹងទៅប៉ុន្តែផ្លូវចិត្តយើងសំខាន់យើងត្រូវហើយបើយើងចង់ចំណុចចិត្តអីយើងធ្វើអីហ្នឹងទៅវាសប្បាយចិត្តវាភ្លេចអា stress ហ្នឹងហើយបាទយើងត្រូវក៏ត្រូវស្វែងយល់ពីស្ថានភាពផ្លូវចិត្តរបស់យើងដែរអូមានដំសម្បូរថាបើកើត stress ពីកន្លែងធ្វើការហ្នឹងតើធ្វើយ៉ាងម៉េចគួរឲ្យឈប់ឬក៏ផ្លាស់ប្ដូរកន្លែងអាហ្នឹងវានៅលើខ្លួនយើងដែរបើឧទាហរណ៍ថាវាមានបញ្ហារវាងអ្នកធ្វើការដូចគ្នាឬក៏មេឬក៏អីហ្នឹងយើងយើងគិតមើលថាតើយើងអាចសម្របខ្លួននៅកន្លែងហ្នឹងធ្វើការងារបន្តទៅទៀតដោយគ្មានបញ្ហាបានទេប៉ិនមើលថាវាស្ថានភាពវាដុនដាបខ្លាំងពេកយើងត្រូវសួរខ្លួនឯងថាយើងអាចទ្រាំទ្របានទេបើថាមិនបានទេយើងចេញដោយសន្តិភាពសន្តិវិធីចឹងទៅហើយអាចរកកន្លែងណាដែលគិតថាវាអាចមានផលប្រយោជន៍ទាំងសេដ្ឋកិច្ចផលប្រយោជន៍ទាំងផ្លូវកាយផ្លូវចិត្តដល់យើងចឹងហើយថាមិនហ៊ានសន្និដ្ឋានថាម៉េចទេតាមការសម្រេចចិត្តផ្ទាល់ខ្លួនចុះហ្នឹងហើយបើមានបញ្ហាបាក់ផ្លូវចិត្តអីក៏អាចស្ដាប់ធម៌ស្ដាប់អាមមើលតាមវិទ្យុក្តីតាម Facebook ក្តីឬក៏ download app ទៅឬក៏ស្ដាប់សំឡេងធម៌ហ្នឹងពេលណាទៅនេះក៏ស្ដាប់ទៅអាចជួយដែរហើយការធ្វើសមាធិក៏ជួយបានច្រើនដែរអញ្ចឹងខ្ញុំកណាត់មកពីបមិនបានចូលរួមវិញឆ្ងាយអីទេគ្រាន់តែយល់ដោយសារជំងឺ stress នេះវាជាជំងឺទំនើបកើតលើមនុស្សទំនើបតែប៉ុន្តែ stress នេះវាកើតពេលណាក៏កើតដែរប៉ុន្តែរាល់ថ្ងៃនេះវាដល់ពេលបច្ចេកវិទ្យាក៏វាខ្ពស់វាហើយដល់ការងារក៏វាច្រើនណាបញ្ហាប្រឈមនឹងក៏ស្មុគស្មាញអញ្ចឹងវាធ្វើឲ្យមនុស្សកើតជំងឺ stress អញ្ចឹងយើងអាចរៀបចំផ្លូវកាយផ្លូវចិត្តរៀបចំអាយុបរស់នៅនឹងឲ្យបានសមរម្យទាំងអាហូបអាហារទាំងដេកទាំងពួនទាំងពេលវេលាធ្វើការងារនឹងកុំឲ្យវាជន់គ្នាកុំឲ្យវាច្រើនពេកបើច្រើនពេកត្រូវដកត្រូវកាត់ត្រូវលះខ្លះហើយព្យាយាមស្ដាប់ធម៌ស្ដាប់អាព្យាយាមធ្វើសមាធិព្យាយាមសេពគប់ជាមួយមនុស្សល្អព្យាយាមផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងព្យាយាមរៀនទទួលស្គាល់ការពិតនៃជីវិតតែជីវិតនឹងវាមានល្អវាមានអាក្រក់វាមានចំណេញវាមានខាតវាមានគេសរសើរវាមានគេនិន្ទាជារឿងធម្មតានៃជីវិតនឹងអញ្ចឹងពធរនឹងប្រាប់អញ្ចឹងឲ្យយើងរៀនទទួលស្គាល់ហើយយើងមានសេចក្តីសន្តោសមានន័យថាយើងព្រមទទួលតាមសមត្ថភាពដែលយើងធ្វើទៅបានមិនមានពេលវេលាអាចទៅធ្វើសមាធិបានឧទាហរណ៍នៅកន្លែងត្រង់មន់ត្រង់ទីនៅអីបាត់ដបងឬក៏នៅកំពង់ចាមគេមានវគ្គសមាធិ10ថ្ងៃអីចឹងឬក៏កន្លែងណាមានការបង្រៀនសមាធិហ្នឹងយើងចូលទៅសាករៀនលបងដើម្បីអប់រំចិត្តរបស់យើងហើយស្ដាប់ធម៌ឲ្យច្រើនរៀនកាត់បន្ថយការឆេវឆាវយើងមានស្មារតីការចំណាយនន្ទាឈ្នេះនេះជាណាការភ័យព្រួយបារម្ភនឹងរៀនកាត់អានឹងយូរទៅអានឹងយើងអាចកាត់បន្ថយភាពស្មុគស្មាញតាមផ្លូវចិត្តនឹងបានខ្លះខ្ញុំក៏និយាយប៉ុណ្ណេះมันអាចចូលរួមធ្វើឲ្យអ្នកទាំងអស់គ្នាបាត់ stress ទេគ្រាន់តែជាវិភាគទានមួយផ្នែកតូចតាមរយៈពធោពុទ្ធសាសនាហើយនឹងតាមរយៈក្បួនប៉ែតខ្លះចឹងទៅតាមអ្វីដែលអាត្មាចេះដឹងបានมันថាចេះដឹងអីទាំងអស់ទេនេះអ្វីដែលអាត្មាអាចចូលរួមបានអរគុណច្រើន